បាទ ASC Alpha Service Center សូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានតោះពុកម៉ែបងប្អូនតាមដានឆែកមើលរថយន្តពុកម៉ែបងប្អូនដែលកំពុងតែប្រើប្រាស់ជាមួយខ្ញុំបាទ ASC Alpha Service Center ពុកម៉ែបងប្អូនគ្រាន់តែបើកមុខម៉ាស៊ីនឡើងដបូលម៉ាស៊ីនឡើងពុកម៉ែបងឃើញបងអូនឃើញបាទតម្រង់បែបនេះនឹងហើយរថយន្តដែលពេញនិយមហើយគេតែងតែផ្សព្វផ្សាយថាស្អាតថាល្អរថយន្តគុណភាពខ្ពស់ណាស់ពុកម៉ែបងប្អូនខ្ញុំធ្វើការបង្ហាញនិងបញ្យល់ពុកម៉ែបងប្អូនទាំងអស់ដើម្បីឲ្យពុកម៉ែបងប្អូនបានយល់បានប្រៀបធៀបទាំងលក្ខណៈបច្ចេកទេសទាំងគុណភាពទាំងស្តង់ដារនៃរថយន្តឆ្វេងថាតើយ៉ាងម៉េចបាទពុកម៉ែបងប្អូនចឹងជាដំយកអាហ្នឹងគាត់ដោះតាប្លុកស្ដាំចេញដំយកតម្រង់ចាប់កញ្ឆេងម៉ាស៊ីនត្រជាក់ទៅហៅខ្យល់ពុកម៉ែបងប្អូនបាទហើយពាក់ព័ន្ធនឹងរុនម៉ាស៊ីនត្រជាក់អត់ត្រូវតម្រង់គ្នាពុកម៉ែបងប្អូនតែងតែប្រើប្រាស់កម្ដៅពីម៉ាស៊ីនឡានចូលក្នុងឡាននេះតម្រង់ស្វោហ្វ្រានខាងឆ្វេងគេដំឲ្យចោះស្វានដើម្បីចាប់ដល់ពេលចាប់យ៉ាងវាខុសចំណេកខុសក្រិតវាពុកម៉ែបងប្អូនភ័យសួរបញ្ហាគ្រោះថ្នាក់ខ្លាំងមែនតើពុកម៉ែបងប្អូនចឹងពុកម៉ែបងប្អូនតាមដាននេះខ្ញុំគិតថាពុកម៉ែបងប្អូនពិបាកនឹងមើលបាទពិបាកនឹងមើលពុកម៉ែបងប្អូនឲ្យឡើងប៉ងឡើងអីមើលទៅពុកម៉ែបងប្អូនក៏មើលតែសាច់ដែកបាតខំឡានជប៉ុនវាងាយច្រេះពុកម៉ែបងប្អូននេះផ្ទៃខាងក្នុងនៅពេលដែលយើងដោះតាប់ឡូចេញចឹងឡៃសវោហ្វ្រានហាន់ស្ដាប់នេះបាទខ្ញុំដាក់សញ្ញាព្រួនច្អល់នេះគេដាក់អាបិទហ្នឹងដែលយើងមើលកំបកសិនឡើងឃើញហ្នឹងបាទនេះរុនយកោខាងស្ដាប់ហ្នឹងចាស់បិទកៅឲ្យបាញ់ spray ខ្មៅហ្នឹងពុកម៉ែបងប្អូនចាស់មើលពុកម៉ែបងប្អូនរុនសន្តិជានេះដាក់អត់ត្រូវតម្រង់អត់ត្រូវចិត្តផងវាអានេះតម្រង់សវោហ្វ្រាំងបាទអានេះស្ទះបិទបើកខ្យល់ចេញក្នុងក្រៅរថយន្តគេដាក់កាក់ដែកសាំងសីមើលមកយកមកបិទបាទហើយទាំងអស់ពុកម៉ែបងប្អូនទាំងធ្វើមកពីជប៉ុនទាំងធ្វើមកពីអារ៉ាប់ហើយពុកម៉ែបងប្អូនកុំច្រឡំថាជប៉ុនមកស្អាតស្តង់ដាជប៉ុនអត់មានអនុញ្ញាតហើយមានច្បាប់សម្រាប់ធ្វើការកាយកោតដូរយកោតទីសញ្ញានៃជប៉ុនពុកម៉ែបងប្អូនសុទ្ធតែការលួចលាក់ធ្វើឲ្យអត់មានអ្នកជំនាញក្នុងធ្វើការងារអស់ហ្នឹងឯងការងារអស់ហ្នឹងច្រើននៅនេប៉ាល់ច្រើននៅប៉ាគីស្ថានបាទច្រើននៅម៉ុងហ្គូលីហើយដែលគាត់អត់មានវិជ្ជាជីវៈត្រឹមត្រូវគាត់អត់មានមេបង្គោលមួយទៅគាត់ច្អល់បង្ហាញដំចាក់យកតាមតម្រងទាំងអស់ហ្នឹងធ្វើការនាំចូលមកពាក់ព័ន្ធការងារបច្ចេកទេសនេះគឺ0ពុកម៉ែបងប្អូនមូលហេតុអីបានខ្ញុំថា0ពុកម៉ែបងប្អូនមើលបាទអានេះម៉ាស៊ីនត្រជាក់អានេះកន្លែងនេះកាយរថយន្តមួយគ្រឿងនេះកាយនឹងកោប3បាទកាយនឹងកោប3អានេះមានត្រឡប់បាទត្រឡប់ទៅហាខ្យល់មកឲ្យផ្ដាច់អស់ហើយមុខងារប្រើប្រាស់ផ្សេងគឺអត់មានស្ទះចឹងបិទកៅទាំងអស់ចាំពុកម៉ែបងប្អូនបាទរថយន្តតម្លៃ20ជាងពុកម៉ែបងប្អូនរថយន្តតម្លៃ20ជាងគាត់នៅពុននាំចូល15000បាត់ហើយថ្លៃកាយកោតនៅជប៉ុន2500ទៀតបាទថ្លៃដឹកជញ្ជូនបាទថ្លៃពុននាំចាញ់ថ្លៃអីផ្សេងទៀតថាតើរថយន្តនេះគេទិញតម្លៃប្រមាណដើម្បីលក់តម្លៃ20ជាងពុកម៉ែបងប្អូនបើសិនជាអីណាទិញចាំអត់មានមុខងារប្រើប្រាស់ទេមានតែទៅហៅខ្យល់ហ្នឹងកាត់តែឲ្យទៅវល់ដើម្បីបូតបើខ្យល់ទៅផុតទេខ្យល់បើមកបាតជើងកំរាលខំដីនៅប្រមាណហុយចូលយកមកទាំងអស់ហើយអត់មានមុខងារប្រើប្រាស់អីផ្សេងទេមានអ្នកបាញ់មកតិចដល់គាត់ណាពុកម៉ែបងប្អូនក្រៅគាត់ហ្នឹងអត់មានទេមិនឈ្នន់គេឈ្នន់ហ្វាងដាក់ពុតហើយកយកកោតកលេយកោតដាក់អត់ត្រូវទម្រង់នៃដំណេកផងវាឲ្យគោះថ្នាក់ណាពុកម៉ែបងប្អូនខ្ញុំធ្វើការបង្ហាញឲ្យពុកម៉ែបងប្អូនចាប់បានឆែករយន្តពុកម៉ែបងប្អូនតាមរយៈក្នុងវីដេអូប្រព័ន្ធភ្លើងខ្សែភ្លើងទូចធំហើយខ្សែភ្លើងគេត្រូវមានកាត់តអីបាទឥឡូវចូលមកដល់រថយន្តផល ASC Alpha Service Center ពុកម៉ែបងប្អូនតាមដានមើលទម្រង់បាទមើលមុខម៉ាស៊ីនយើងកែយើងទៅជាឆ្វេងបាទឃើញចាប់ស្វោហ្វ្រាំងអានេះរុនកយកោតបាទអានេះស្វោហ្វ្រាំងហើយឆ្វេងពុកម៉ែបងប្អូនបាទហើយស្ទះខាងស្ដាំនោះយើងចាប់ទៅហាខ្យល់ហើយប្រព័ន្ធភ្លើងគឺបែបហ្នឹងគឺយើងរុះចេញមកអត់មានកាត់តអត់មានអីពុកម៉ែបងប្អូនរៀបឲ្យចំទៅតាមទីតាំងនៃការតម្លៃថ្មីហើយយើងធ្វើតាមដោតយកតែម្ដងហើយពាក់ព័ន្ធនឹងមុខងារប្រើប្រាស់គឺអត់មានបាត់មុខងារណាទេដល់ឥឡូវយើងចាប់ដើមពាក់ចូលជាមួយម៉ាស៊ីនត្រជាក់បាទជាមួយនឹងឈ្នាន់ហ្គាជាមួយឈ្នាន់ហ្វ្រាំងហើយពាក់ព័ន្ធម៉ាស៊ីនត្រជាក់ឬម៉ាស៊ីនត្រជាក់ឆ្វេងបាទដែលយើងប្រើមកទឹកពុកម៉ែបងប្អូននេះមកម៉ាស៊ីននៅពេលជារៀបចំឲ្យសវោប្រាំងក្រេតលាក់របស់វាចឹងម៉ាស៊ីនត្រជាក់យ៉ាងពុកម៉ែបងប្អូនមានតម្រង filter ឬគេហៅថា air ពុ
ពុកម៉ែបងប្អូនដោះបាញ់ដីបាទព្រោះអាហ្នឹងត្រូវតែមានតម្រង filter ដល់ដើម្បីការពារដីហុយចូលច្រមុះចូលអីចឹងមែនគេផលិតមកដាក់តម្រង filter នៅត្រៃពុកម៉ែបងប្អូនបាទចឹងពុកម៉ែបងប្អូនតាមដានបាទហើយពាក់ព័ន្ធនេះបាទទៅយកម៉ាស៊ីនត្រជាក់បាញ់មកក្រោយឃើញពុកម៉ែបងប្អូនបាញ់មកក្រោមទៅអីហ្នឹងទៅទៅអីខាងក្រោយចឹងមានទៅយកអូខេពុកម៉ែបងប្អូននិងរថយន្តរបស់ ASC ឬមួយគាត់តម្លើងជូនភៀវដែលគាត់យកមកធ្វើឡើងវិញគឺយើងធ្វើតម្រង់បែបនេះទេប្រភេទរថយន្តស្តង់ដារឆ្វេងយ៉ាងម៉េចអញ្ចឹងចឹងពុកម៉ែបងប្អូនតាមដានឲ្យស្វែងយល់បាទតាមដានមកស្វែងយល់គឺមានពងសវត្ថិភាពមានអីទាំងអស់ពុកម៉ែបងនេះតែអី option G វាអញ្ចឹងពុកម៉ែបងប្អូនបាទកុំឲ្យលេងឃើញតែអី passenger លើកជើងនៅខាងឆ្វេងមកស្ទះអីគឺមានសំណុំស្អាតទាំងអស់ពងសវត្ថិភាពគឺអត់មានពាក់ព័ន្ធរថយន្តទាំងនេះពុកម៉ែបងប្អូនកាលណាតបាត់មុខងារណាមួយគឺលោតនៅលើតាប់ឡូអូតូសេតគឺមានទាំងអស់ចឹងពុកម៉ែបងប្អូនតាមដានឲ្យស្វែងយល់បាទហើយសូមអរគុណហើយក៏សូមជម្រាបលាសូមអរគុណបាទ